លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic PV បន្ទះពណ៌បៃតង Prim Notebook ពណ៌មុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora ដៃហ្វលីនបំបត្តិអាការៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយជករួយសាច់ដុំមកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតចាប់បានជួបគ្នានៅក្នុងវគ្គទី3ជីវៈបន្តនៃកម្មវិធីឥឡូវនេះយើងមកបន្តជាមួយនឹងចាបងកាកាជាបន្តទៀតថាតើជាមួយនឹងរឿងរ៉ាវជីវិតយ៉ាងណាខ្លះចារឿងរ៉ាវជីវិតមិញយើងបានបញ្ចប់ហើយឥឡូវយើងសាកសួរជាមួយអុយនៅគាត់គាត់ទៀតហ្នឹងចាគាត់ត្រូវចេញពីសាឡនចាចេញពីសាឡនហើយទៅធ្វើការនៅខាងក្រៅរយៈពេល3ឆ្នាំហើយចូលមកវិញចាចូលមកវិញហ្នឹងអ្នកណាជាអ្នកហៅឬមួយក៏ចូលខ្លួនឯងចូលខ្លួនឯងសុំអង្វរគេចូលខ្លួនឯងលឹងតួឬក៏យ៉ាងម៉េចដែររយៈពេលហ្នឹងខ្ញុំធ្វើការក្រៅហ្នឹងធ្វើការខាងក្រៅ4ឬគីឡូលេខ4របស់ហ្នឹងចាពេលដែរបងសាឡននៅគ្នាហ្នឹងចាតាមយូទូបនៅខាងផ្សារចារយៈពេល3ឆ្នាំ3ឆ្នាំដល់បន្តមកខ្ញុំសម្រាប់នៅគេថាជា2ខែហើយគេគាត់ថាគាត់ខំជាងអញ្ចឹងណាចាហៅតែជន់ជាងតោងហើយមិនហៅខ្ញុំទេគាត់ចង់ថាខ្ញុំស្គាល់ណាគេអស់ហៅមកគាត់ពិតគាត់ចង់ហៅតែគាត់ចង់ហៅតែគាត់នឹកឃើញថាខ្លាចគេលុយយើងជាប់ជាប់ខ្លួនអញ្ចឹងខ្លាចគេអញ្ចឹងចាបើយើងមានមិត្តភ័ក្តិបន្ទាប់មកខ្ញុំប្រាប់ថាគេអត់មានទេគេព្រោះអីដោយសារខ្ញុំជើងមួយមួយដូចថាជើងដូចពួកខ្ញុំអញ្ចឹងហើយអញ្ចឹងគេចូលចិត្តធ្វើការសាឡននេះដោយសារគេចង់ឯកជនខ្លួនគេស្រួលដែរអញ្ចឹងតាមរយៈការចង់ freelance ចា៎ណាដល់ពេលអញ្ចឹងទៅខ្ញុំថាឥឡូវខ្ញុំជួយចែកឯងមួយរយៈទៅចា៎ដល់ពេលគេជួយមួយរយៈទៅដល់មកដល់សក់មួយឆ្នាំជួយមួយរយៈមួយរយៈចំនួន6ឆ្នាំចាំមួយរយៈទេណាចា៎តែយើងមករយៈធំប្រហែលដែរជីវិតអីក៏មានរយៈធំដល់3ពោកូនពោចាស់អញ្ចឹងចាតោះឥឡូវចាសុំសួរនៅខាងសម្រាប់រីខ្មែរដែលបងអញ្ជើញមកហ្នឹងបងទទួលបន្ទុកខាងអីគេខ្លះហើយនៅខាងប្រជាដុនមានអីគេខ្លះដែរចាបាទនៅប្រជាដុនសម្រាប់រីខ្មែរខ្ញុំមានដូចជាសាឡនចាកាត់សក់បរោះកាត់សក់បរោះសម្អាងការចាទីមួយយើងមានតាសម្រាប់ការផ្លុំចាមចាប់ពីផ្លុំចាមចាផ្លុំចាមសាក់សបោមាត់ត្រាំដោះគោស្ងួតចាហើយមានជាមួយកាជាមួយនឹងផលិតផលច្រើនទៀតច្រើនទៀតចាពិសេសនោះគឺមានផលិតផលថ្នាំវីតាមីនសម្រាប់ក្រពះអូបាទចាប់កែចាតែជាមួយមានរចនាកញ្ចក់អីបងអត់មានអូចាបើមានហៅអូនឯងទៅបាត់ហើយចាតែគាត់ស្រឡាញ់ខ្ញុំសួរឲ្យតែសាឡនមួយមួយខ្ញុំសួរតែរឿងកញ្ចក់ពីកញ្ចក់អត់ចាចាអរគុណហើយសប្តាហ៍នេះចានៅខាងសម្រាប់នេះខ្មែរបងទទួលបន្ទុកមើលគ្រប់ផ្នែកទាំងអស់ឬមួយក៏មានផ្នែកណាមួយដែលយើងមើលហើយផ្នែកណាមួយដែលយើងមិនមើលហ្នឹងហើយខ្ញុំទទួលបន្ទុកខាងផ្នែកវិទ្យាសាស្ត្ររៀនសាស្ត្រហ្នឹងហើយទី2ផ្នែកសម្អាងការសម្អាងការសម្អាងការនេះគឺទទួលបន្ទុកទាំងមូលតែម្ដងឬក៏យ៉ាងម៉េចដោយសារទូទៅមូលដោយសារខ្ញុំត្រូវតាក់ទងគ្រប់ទាំងអស់ជាសម្រាប់បំពាក់សម្រាប់បំពាក់នៅការធ្វើសាក់ផ្សេងៗរបស់ភ្ញៀវទាំងអស់ចាអូចាអញ្ចឹងប្រហែលជាមានញឹកខ្លាំងហើយចាសម្រាប់
ពេលវេលាវិញចាគឺយើងបែងចែករបៀបមិនទាំងការបង្រៀនសិស្សទាំងការដែលយើងឬថាមើលទទួលបន្ទុកខាងសំអាងការអីអញ្ចឹងណាច្រើនអញ្ចឹងយើងរួមបរៀនសិស្សខ្ញុំមានពេលខ្ញុំបរៀនចាចាប់ពីម៉ោង9ដល់ម៉ោង10ខ្ញុំបរៀនសិស្សផ្នែកមុខចានឹងផ្នែកសាឡនបើផ្នែកសំអាងការដូចគ្នាដែរ9 10ដូចគ្នាអត់ពី8ដល់10ដូចគ្នាចាបន្ទាប់មកបើពួកសំអាងការខ្ញុំចាប់ពីម៉ោង2កន្លះកន្លះតែគាត់ញ៉ាំអូសំអាងការបងមានបរៀនសិស្សដែរបរៀនផ្នែកជីវៈទៀតចាំមកពីយើងបរៀនផាត់មុខធ្វើសក់ពេលផាត់ចាពេលនិយាយខ្ញុំបរៀនជីវៈយ៉ាងពេលពីមកចាចាឥឡូវចង់សួរបងកូកូចាកាកាអីវារឹងងាត់ទៅថាតោះហៅបងកូចាថ្ងៃអនាគតថ្ងៃអនាគតធម្មតាមនុស្សយើងម្នាក់នេះតែតែក្តីសម័យមានថ្ងៃអនាគតរបស់យើងតើថ្ងៃអនាគតបងចង់បំបីខ្លួនចេញមកធ្វើអាជីវកម្មនេះដោយខ្លួនឯងឬមួយក៏បងស្ថាគិតថាអូដូចថាឆ្នៃជាមួយចាអញ្ចឹងណាចិត្តមិនដាច់ជាមួយចាអញ្ចឹងណាចាយ៉ាងមិនដាច់បងហ្នឹងគោលម្ដងខ្ញុំទៅថ្ងៃអនាគតខ្ញុំចង់បាក់ឡាយមួយស្លោមមួយទូខ្លួនឯងខ្លួនឯងតែម្ដងទូជាអត់ចង់ធំទេយូរមិនដងទូសិនដល់ពេលយើងបាក់បាក់ញ៉ៅទឹកជុំកាត់ស្គាល់ច្រើនយើងតែស្លោមទៅឬមួយក៏តាក់ទៅសំអាងកាដែរយូរយើងលទ្ធភាពមិនដងយើងស្លោមស្លោមចាកាត់សាប់បរោះសិនចាស្លោមនឹងកាត់សាប់ហ្នឹងហើយបើយើងមានចង់និយាយថាយើងបានទទួលចំណូលច្រើនតាមយើងបបាយព្រះសម្អាងចាចាជូនពរបងណាចាជូនពរឲ្យបងទទួលបាននៅជោគជ័យក្តីសម័យវាចកពិតចាចាអរគុណច្រើនហើយជាចុងក្រោយបងមានអីប្រាំផ្ញើជូនដល់បងប្អូនទូទាំងជនលោកដែលកំពុងតែទស្សនាទេចាសូមជើញបាទជាចុងក្រោយខ្ញុំសូមអរគុណអតិជនទាំងអស់ដែលកំពុងតហាសម្រាប់ទីខ្មែរយើងខ្ញុំតាំងពីដើមរហូតមកចាហ្នឹងហើយហើយដូចជាបងអតិជនដូចជាខ្ញុំជាចាដែលគាត់ស្គាល់ហាងសម្លុយខ្មែរគាត់ដឹងថាហាងសម្លុយខ្មែរគាត់មានវិធាប្រចង់និយាយថាការបង្កើតមកយូរហើយអញ្ចឹងចាចាហ្នឹងហើយបង្កើតមកយូរឆ្នាំហើយទំនុកចិត្តហ្នឹងគឺមានសម្រាប់អតិថិជនចាចាបាទហើយនឹងក៏សូមអរគុណស្ថានីយ៍ទូរទស្សន៍ផលិតកម្មចាដែលបានជួយខ្ញុំមកធ្វើថ្ងៃនេះដែលបានបង្ខំខ្ញុំឲ្យចូលរួមខ្ញុំភ័យហ្មងមិនចូលយូរចាផាត់មុខមិនសូវភ័យដូចសម្ភារណាបងចាមុខមិនក៏ភ័យណាដល់ពេលខ្ញុំនិយាយបានណាគឺតមាត់ជាមួយខ្ញុំប៉ុណ្ណឹងម៉ាត់ចាមែននេះដល់ពេលខ្ញុំសំភារនិយាយម៉ាត់10ម៉ាត់តដល់ពេលខ្ញុំសំភារធ្វើងាក់ងក់ចាចូលណៃបងអូនខ្ញុំធ្វើបាបបងគោខ្ញុំពេកចាលោកកូននៅខាងក្រោយបាទហើយចុងក្រោយជុំពដល់បងប្អូនទាំងអស់ចាបងប្អូនទាំងអស់គ្នាដូចជាទស្សនិកជននៅកំពង់តាមដានទស្សនាទូទួលផល5សូមមកជួបតែសំណាងល្អរស់ស៊ីមានបានបាទចាអរគុណហើយជូនដល់គ្នាក៏អរគុណបងដូចគ្នាដែរដែលចំណាយពេលវេលាមានតម្លៃជួយរួមកម្មវិធីរបស់យើងប្រោជូនក៏ដូចជាចែករំលែកនៅរឿងរ៉ាវជីវិតពិតជូនដល់បងប្អូនទូទាំងជនក្នុងនាមជាមនុស្សគឺថាតាមានភាពរឹងមាំចាហើយមានភាពតស៊ូទើបអាចទទួលបាននូវភាពជោគជ័យក្នុងដល់ពេលនេះចាអរគុណហើយពីកម្មវិធីក៏មានជាកាដូចាពី Prim Natural ក៏ដូចជា Prim Notebook ផ្ដល់ជូនដល់បងផងដែរចាចាយើងក៏មានជាសារ៉ាទឹកសារ៉ាគ្រាប់ក៏ដូចជាសរោកូនក្មេងចាជូនដល់បងកូកូចាដែលមានអាការៈឈឺក្បាលវិលមុខហើយប្រើប្រាស់ជាមួយនឹងសារ៉ាបានចាចាអរគុណអរគុណសម្រាប់ការតាមដានរបស់បងប្អូនទូទាំងជនក្នុងវគ្គនេះសូមពេលវេលាសម្រាប់បន្តិចសិនហើយយើងនឹងវិលជួបគ្នានៅក្នុងវគ្គក្រោយជួបជាមួយនឹងវគ្គ Women Guide លោកអ្នកដឹងហើយថាការទទួលទានទឹកគឺផ្ដល់នូវប្រយោជន៍ចំពោះសុខភាពតែក៏មានទឹកមួយចំនួនដែលពុំគួរគប្បីទទួលទានដែរទឹកដាំពុះរយៈពេលយូរយើងបានដឹងហើយថាសម្រាប់ទឹកម៉ាស៊ីនជានិច្ចកាលគេតែងតែប្រើប្រាស់នូវសារធាតុក្លរដើម្បីឲ្យទឹកស្អាត
នៅពេលដែលបរិមាណកខ្វក់តិចតួចដែលនៅសល់ក្នុងទឹកប៉ះនឹងសារធាតុក្លរនោះសារធាតុបង្កជំងឺមហារីកនឹងត្រូវបង្កើតឡើងរឿងល្អបំផុតដែលអ្នកត្រូវធ្វើគឺនៅពេលទឹកពុះអ្នកត្រូវតែបិទភ្លើង